ភាចាបងសួរមួយបាទនេះសួរមកជឿអត់ថាលើលោកនេះមានស្នេហ៍ពិតត្រូវតែមានជឿអត់ជឿមិនបានមិនជឿបើជួបផ្ទាល់ហ្នឹងអញ្ចឹងចាជួបឯណាគេផ្ទាល់ជួបយូរណាបាទយូរណាអញ្ចឹងហ៎ខ្ញុំអត់ជឿផងមកអត់រាប់អ្នកអត់មានស្នេហាគ្នាចេញមកអត់មានអពួកម៉ែឯងស្ងៀមមើលអភិលីហើយក៏មកខ្ញុំអត់តន់ជឿទេព្រោះដោយសារអត់តានជួបហ៎ខ្លោចមកអស់ហើយមកចឹងអូខេឥឡូវសម្ដែងទៅណាចាំមើលបាត់ហ្នឹងចេញមកហ្មងចេញមកហ្មងចាំគួរចង់ជួបស្នេហាប៉ុណ្ណឹងអត់មានស្នេហាចាំស្ដាប់ស្ដាប់បាត់ហ្នឹងឲ្យប្រកាសជាមានស្នេហាឲ្យចាសាធុសាធុអូយបបនេះឆ្ងាញ់ណាស់អើយកុំអើយកុំ
អង្គុយលើមកអង្គុយអីជុំគ្នានេះកម្មវិធីបចុះផ្លែឈើខេងហៅមកអង្គុយមិញចង់អត់ពិភពលោកនេះមានតែយើងទីនេះគ្រូភ្លេងសម្បត្តិចេញមានចេញខ្លាចខ្ញុំដាច់ស្គាមនឹងគូពេលសម្បត្តិគេបចុះផ្លែឈើលេងបាត់ចេញមានចេញប្រាក់ទៅអញ្ចឹងអូចេះបាត់ចេញមានចេញប្រាក់ទៀតបាទនិយាយភីលីមើលមុខឯងរហូតអញ្ចឹងហើយភីលីមិនមើលមុខពួកម៉ាក់រហូតអញ្ចឹងច្នៃច្នៃពួកម៉ាក់ដែរហ្នឹងឯងច្នៃទៅពេលស្ដាប់បាត់នឹងហើយទៅរត់តែចង់មានស្នេហាអ្នកដែលអត់មានស្នេហាប្របាក់នឹងយល់ពីអារម្មណ៍អ្នកដែលមានស្នេហានេះនៅបើសិនជាដឹងហាឆ្ងល់ហើយណាពេលដែលគេហូបទឹកអ្នកអត់មានស្នេហាគេហូបទឹកមិនទេឥឡូវខ្ញុំឆ្ងល់វិញអ្នកមានស្នេហាគេហូបទឹកមិនទេចាំពេលអ្នកមានស្នេហាមិនយាយបាទហោឥឡូវអ្នកមានស្នេហាហូបសិនត្រឡប់មើលរឿងឌីគេដាក់តយោមួយហើយតយោមួយបើតគ្នាទេតែពួកបងអត់ប្រើតយោទេអូបាទបាទពួកបងពួកបងគឺផ្ទាល់ផ្ទាល់ហ្មងអូផ្ទាល់ផ្ទាល់ហ៎ពួកបងអកនេះអកទៅកម្ពុជាតោះតោះហ្មងចាបងទៅហូបទឹកឲ្យបងបរៀនណាខ្ញុំមិនហូបទឹកទេខ្ញុំបងដល់បងចេះហូបទឹកឯនេះខ្ញុំស្រែកទឹកណែមិនតែមិនដឹងស្រែកទៅអីអត់មានអ្នកបងឲ្យហ្នឹងឯងមកបងឲ្យណែចង់និយាយថាដៃគូថ្ងៃនេះដូចខ្វៀងដូចខ្វៀងគ្នាឥឡូវមួយណែប្រកបនេះកំដាននេះខ្ញុំមិនអត់ដឹងមកចេះក្តីសម័យរបស់ខ្ញុំប្រឡូកសួរមួយណាប្រកបឥឡូវនិយាយថាចេះក្តីសម័យរបស់ខ្ញុំចង់រៀបការមាត់សមុទ្របាទចាតែដល់ពេលមកអង្គុយចេះខ្ញុំចេះតែសម័យសម័យទាំងអស់ចេះតែសម័យគេបងសម័យគេខ្លួនឯងការនៅមាត់សមុទ្រហ្នឹងហើយអូចុងការរូបភាពហ្នឹងអាចខ្លាយទៅជារូបភាពមួយពិតប្រាកដកាលឡើងឥឡូវហ្នឹងហ្នឹងហើយឥឡូវនេះគេដោឈុតលើហើយចាអូដោឈុតដឹងឈុតរៀបការមកហ្មងចាមានជានេះបងមានជានមកអីជានចាជានសម័យនេះច្បាច់ពាក់ជានជានហ្នឹងមិនជាសំខាន់ទេសំខាន់ចិត្តស្មោះចាឥឡូវទៅអត់ទៅពាក់តាជានហ្នឹងចង់បានជានពេលណាមាននៅលើដៃខ្ញុំមានច្រើនណាសោកបានទាំងអស់សោកអូនអូនចង់បានជានមួយណាដៃមួយរែកមានជានច្រើនណាអូនអឺនិយាយចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំជួបបាត់អីបាត់បេះដូងហ្នឹងបាត់តិចគេហ្នឹងរួយមុននឹងរែកថានៅរែកអីភីបាត់តិចគេភីជួបបាត់តិចគេអូខ្ញុំជួបហ្នឹងបាត់តិចគេបាត់បាយជើងហីអូនេះនេះនេះនៅក្នុងនេះនឹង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 អូយបាត់ទៅអូយនិយាយចឹងទេអត់ចេញណៃមនុស្សមានស្នេហាតែប៉ុណ្ណឹងអើយបងថ្ងៃធម្មតាខ្ញុំមិនច្នៃទេចាស់ចាស់ស្រឡាញ់គ្នាបាទគេយើងទៅលេងសមុទ្របាទពូលោកបងដាក់ឆែហ្មងឆែមួយហ្មងបាទជួបជុំបានយូរហ្មងមក4ភ្លឺហ្មង4ភ្លឺបងអត់អីអញ្ជើញទៀតចាស់បងខ្ញុំមកច្នៃទេខ្ញុំមកបងខ្ញុំមកបាទអូនមកឆ្អត់ទេយោយោអត់អីទេអូនតោះណៃនិយាយម្ដងតែបងតែ8កម្មបែអូនហ្នឹងបែអូនហ្នឹង8កម្មបែអូនហ្នឹង8កម្ម8កម្មអង្គុយបាត់តែអង្គុយឥឡូវអញ្ចេះទុកឲ្យបងភៀតដូរក្អែបន្តិចសិននៅសោះតែបងភៀតត្រូវដូរទៅរោគកូនកំមុំអញ្ចឹងជួបគ្នានៅវេក្រោយជាបន្ត